Yeah!
្រុកអង្គការជឿដល់លោកគ្រូរបស់ជឿជារាគ្រូអេមដល់ចំនួន300ដុល្លារបងប្អូនតែបងប្អូនចាំគ្រូអេមថាបាន300ហើយណាយោគាត់ជឿក្រោមរបស់លោកគ្រូចាំថាចាប់ខ្លួនជួយមែនមានគាត់ជួយអត់ជួយបាទ